បាទស្វាគមន៍មកកាន់ Channel Mass ដែលជា Channel មករៀនគណិតវិទ្យានិងវិទ្យាសាស្ត្រតាមបណ្ដាញសង្គម YouTube បាទថ្ងៃនេះដែរសូមជូនរូបវិទ្យាថ្នាក់ទី7បាទអញ្ចឹងនៅក្នុងរូបវិទ្យាថ្នាក់ទី7សរុបទាំងអស់គឺមាន4ចំពូកចំពូកទី1គឺកម្ដៅមាន3មេរៀនមេរៀនទី1គឺសេតុណ្ហភាពមេរៀនទី2គឺការរីកនៃកម្ដៅហើយមេរៀនទី3គឺបរិមាណកម្ដៅចំពូកទី2គឺការបញ្ជូនកម្ដៅបាទគឺមាន3មេរៀនបាទមេរៀនទី1គឺការចម្លងកម្ដៅមេរៀនទី2គឺចរន្តវិលវល់ហើយមេរៀនទី3គឺការបញ្ចេញរស្មីសម្រាប់ចំពូកទី3គឺអគ្គិសនីហើយមាន6មេរៀនបាទមេរៀនទី1គឺបន្ទុកអគ្គិសនីមេរៀនទី2ចរន្តអគ្គិសនីមេរៀនទី3តង់ឈុងអគ្គិសនីមេរៀនទី4រ៉េស៊ីស្តង់អគ្គិសនីមេរៀនទី5ប្រភពចរន្តអគ្គិសនីនិងមេរៀនទី6គឺសៀគ្វីអគ្គិសនីបាទសម្រាប់ជំពូកទី4គឺសម្ពាធមាន4មេរៀនមេរៀនទី1គឺសម្ពាធនៃអង្គធាតុរឹងមេរៀនទី2គឺការបញ្ជូនសម្ពាធក្នុងអង្គធាតុរាវមេរៀនទី3គឺរង្វាស់សម្ពាធនៃអង្គធាតុរាវហើយមេរៀនទី4គឺសម្ពាធបរិយាកាសបាទនេះគឺជាមេរៀនទាំងស្រុងនៅក្នុងថ្នាក់ទី7រូបវិទ្យារបស់យើងបាទអញ្ចឹងឥឡូវមាន3 6 6 2ដង12បាទ16មេរៀនណាបាទ4ចំពោះ16មេរៀនហើយក្នុងការរៀនគឺមួយសប្តាហ៍2ម៉ោងបាទតាំងយើងគេគឺអគ្គិសនីតែម្ដងណាគឺ6មេរៀនតោះសម្រាប់ថ្ងៃនេះដែរគឺយើងចូលទៅចូលចំពោះទី1កម្ដៅបាទមេរៀនទី1គឺសេតុណ្ហភាពបាទអ្វីទៅជាសេតុណ្ហភាពបាទសញ្ញានសេតុណ្ហភាពបាទអញ្ចឹងសេតុណ្ហភាពជាទំហំមួយកំណត់ដោយកម្រិតក្តៅឬត្រជាក់នៃអង្គធាតុមួយឬតំបន់មួយបាទអញ្ចឹងកាលណាគេនិយាយពីក្តៅក៏សេតុណ្ហភាពនិយាយពីត្រជាក់ក៏សេតុណ្ហភាពដែរអញ្ចឹងមានន័យថាសេតុណ្ហភាពគឺទាំងក្តៅទាំងត្រជាក់របស់អង្គធាតុមួយឬក៏របស់តំបន់ណាមួយបាទមាត្រដ្ឋានសេតុណ្ហភាពបាទមាត្រដ្ឋានសេតុណ្ហភាពគឺមាន3គឺទី1មាត្រដ្ឋានសីតុណ្ហភាពសេស៊ូសឬក៏មាត្រដ្ឋានសីតុណ្ហភាពគិតជាអង្សាសេនេះសម្រាប់ប្រទេសខ្មែរយើងគឺយើងប្រើអាហ្នឹងអង្សាសេបាទមាត្រដ្ឋានកែវិនឬក៏ដាច់ខាតបាទមាត្រដ្ឋានកែវិនឬដាច់ខាតបាទអានេះឬណាអធិស្ស្រ័យខុសបច្ចេកទេសបាទឬដាច់ខាតណាបាទយើងកាត់តាមដល់សកានេះទី3គឺមាត្រដ្ឋានផារិនហៃតាមដល់សអេហ្វបាទអញ្ចឹងនៅលើពិភពលោករបស់យើងគឺយើងប្រើសីតុណ្ហភាពដែលមានមាត្រដ្ឋាន3នឹងឯងហើយមាត្រដ្ឋានដែលពេញនិយមជាងគេគឺអង្សាសេនេះបាទជាក់ស្ដែងយើងដឹងហើយថាប្រទេសកម្ពុជាយើងគឺប្រើអង្សាសេបាទក៏យើងរៀនអំពីមាត្រដ្ឋានសេលស៊ីសឬក៏មាត្រដ្ឋានអង្សាសេអញ្ចឹងនៅក្នុងមាត្រដ្ឋានសីតុណ្ហភាពគិតជាសែលស៊ូសឬក៏គិតជាអង្សាសេគឺទឹកកកកឬរលាយនៅសូនអង្សាសេហើយពុះនៅ100អង្សាសេណាបាទគេកំណត់ជួយអញ្ចឹង
បាទអញ្ចឹងយើងចង់ដឹងថា0ដល់ 30C ហ្នឹងវាក្តៅមិនតិចមិនយើងស្ទាបទឹកកកទៅទឹកកកអាលាយឬក៏ទឹកកកកកហ្នឹងគឺនៅ0ដល់ 30C ហើយទឹកពុះនៅ100ណាបាទចំពោះមេរដ្ឋានដាច់ខាតមេរដ្ឋានដាច់ខាតគឺរូបមន្តរបស់វាគឺសេតនភាពកែវិនឬក៏សេតនភាពនៅក្នុងមេរដ្ឋានដាច់ខាតហ្នឹងគឺស្មើជាមួយនឹងសេតនភាពសែលស៊ូសថែមជាមួយនឹង273បាទអញ្ចឹងយើងអាចសរសេរថាទេធំស្មើទេតូចបូកឲ្យ273បាទទេតូចនេះគេឲ្យឈ្មោះថាសេតនភាពគិតជាអង្សាសេណាទេតូចគិតជាអង្សាសេហើយទេធំជាសេតនភាពដាច់ខាតដែលយើងគិតជាកែវិនបាទអញ្ចឹងទេតូចអញ្ចឹងទេធំគឺស្មើទេបូកឲ្យ273បាទតើឥឡូវយើងមើលឧទាហរណ៍មួយសិនគណនេះសេតនភាពដាច់ខាតដែលត្រូវនឹងបាទ0អង្សាសេដល់10អង្សាសេហើយនឹង27អង្សាសេហើយនឹង100អង្សាសេលំហាត់នេះគឺគេចង់ឲ្យយើងបំបែកពីអង្សាសេទៅកែវិនអញ្ចឹងដើម្បីបំបែកពីអង្សាសេទៅកែវិនគឺមានន័យថាយើងចង់រកទេធំនេះហើយទេធំរបស់យើងនេះអាចស្មើជាមួយនឹងទេតូចបូកជាមួយនឹង273បាទបូកជាមួយនឹង270បាទបាទនេះគឺជាការគណនារោគសេតនភាពដាច់ខាតគឺយើងយកទេតូចបូកឲ្យ273ទេតូចរបស់យើងគឺ0អញ្ចឹងកន្លែងហ្នឹងគឺស្មើជាមួយនឹង0បូកជាមួយនឹង273បាទ273អញ្ចឹង0បូកឲ្យ273ចម្លើយចុងក្រោយគឺស្មើ273នឹងគឺជា273កែវិនបាទអញ្ចឹង0ដងសាសេត្រូវនឹង273ណាបាទចំពោះខគេឲ្យយើងកែសេតនភាពដាច់ខាតដដែលគឺរ៉ូទេធំដែលគឺស្មើជាមួយនឹងទេតូចបូកឲ្យ273បាទទេតូចពេលនេះគឺស្មើដល់10អង្សាសេលោកគ្រូជួសជុលតែម្ដងគឺដល់10បូកជាមួយនឹង273បាទដល់10បូក273គឺនៅសល់263បាទ263ពេលនេះគឺជា263កែវិនបាទចំពោះគោ27អង្សាសេយើងចង់បាយទៅកែវិនគឺយើងយក27ហ្នឹងគឺថែមជាមួយនឹង273អញ្ចឹង27បាទថែមជាមួយនឹង273មកគឺចេញកែវិនហើយ270បាទអញ្ចឹងស្មើ300កែវិនបាទអញ្ចឹង27អង្សាសេត្រូវនឹង300កែវិនបាទចំពោះអានេះ100អង្សាសេ100អង្សាសេពេលដែលយើងចង់បាយទៅកែវិនគឺយើងយក100នឹងបូកជាមួយនឹង273បាទអញ្ចឹង273គឺយើងបាន373បាទ373ពេលនេះគឺ373កែវិនបាទអញ្ចឹងដើម្បីបំបែកខ្នាតសេតនភាពអង្សាសេទៅដាច់ខាតឬក៏ទៅកែវិនគឺយើងយកអង្សាសេបូកនឹង273បាទឥឡូវយើងមើលកូសេតនភាពផារិនហៃបាទអញ្ចឹងរូបមន្តក្នុងសេតនភាពផារិនហៃគឺទេផារិនហៃគឺស្មើជាមួយនឹង180គុណជាមួយនឹងទេតូច
ចាយអស់100បូកឲ្យ32តេតូចនេះគឺតេអង្សាសេណាបាទអញ្ចឹងតេតូចគឺជាសីតុណ្ហភាពសេស៊ីយ៉ូសអង្សាសេហើយតេផារិនហៃគឺជាសីតុណ្ហភាពផារិនហៃមានខ្នាតគិតជាផារិនហៃនេះបាទឥឡូវយើងមើលឧទាហរណ៍បាទឧទាហរណ៍គេឲ្យយើងគណនាសីតុណ្ហភាពផារិនហៃដែលត្រូវនឹងសូន្យអង្សាសេចឹងដើម្បីរកសីតុណ្ហភាពផារិនហៃដែលត្រូវនឹងសូន្យអង្សាសេយើងអាចរកតាមរូបមន្ត TF ស្មើជាមួយ108គុណជាមួយ T ចែកឲ្យ100បូកឲ្យ32បាទ T យើងជួយរដេចសូន្យមកចឹងមួយចំនួនគុណឲ្យសូន្យបានសូន្យសូន្យបូក32គឺស្មើ32ផារ៉ាតចឹងមានន័យថាសូន្យអង្សាសេត្រូវនឹង32ផារ៉ាតអធិស្ឋានផារិនហៃបាទចង់ច្រឡំខ្នាតចង់ច្រឡំខ្នាតបាទអាហ្នឹងគឺយើងអានផារិនហៃអធិស្ឋានបាទឥឡូវយើងមើលករណីតេតូចរបស់យើងគឺស្មើ100អង្សាសេម្ដងអញ្ចឹងចង់បាន TF ដែលជាតេផារិនហៃគឺស្មើ108គុណជាមួយ T ចែកឲ្យ100បូកឲ្យ32បាទអញ្ចឹងតេរបស់យើងគឺស្មើ100យើងជួសដល់លេខ100មកបាទអញ្ចឹង100ស៊ីគ្នាអស់អញ្ចឹងសល់108បូកឲ្យ32អញ្ចឹងស្មើជាមួយនឹង212ផារិនហៃបាទអញ្ចឹងមានន័យថា100អង្សាសេត្រូវនឹង212ផារិនហៃបាទតោះចូលបំពេញតារាងខាងក្រោមអានេះរូបមន្តមកគូឲ្យមើលបាទនេះតារាងដែលយើងចង់បំពេញបាទអានេះគេប្រាប់សីតុណ្ហភាពយើងគឺគិតជាអង្សាសេអញ្ចឹងដក20អង្សាសេបើយើងគិតជាកែវិនត្រូវនឹងម៉ានកែវិនហើយបើយើងគិតជាផារិនហៃត្រូវនឹងម៉ានផារិនហៃបាទអញ្ចឹងយើងគិតមកដក20អង្សាសេយើងចង់គិតជាកែវិននេះមើលតាមរូបមន្តមួយនេះដក20បូកឲ្យ273អញ្ចឹងសល់253អញ្ចឹងអានេះយើងពេញ253បាទ253ណាបាទ253ពេលនេះគឺ253កែវិននេះបាទបន្តមកយើងចង់គិតវាជាផារិនហៃយើងជួសវាចូលឡើងនេះមកតេរបស់យើងគឺស្មើដក20បាទដក20 02ស៊ីគ្នាអស់បាទអញ្ចឹងនៅសល់ដក2គុណ18បាទដក2គុណឲ្យ18បូកឲ្យ32បាទអញ្ចឹងដក2គុណជាមួយ18បានដក36ដក36បូក32នៅសល់ដក4ដក4ផារិនហៃបាទផារិនហៃបាទចំពោះលេខ2លេខ2យើងគឺដក5អង្សាសេដក5អង្សាសេយើងចង់បែកមកកែវិនឬក៏ដាច់ខាតយើងថែម273មកអញ្ចឹងនៅសល់260បាទ6068ណាបាទហើយខ្នាតនេះគឺគិតជាកែវិនបាទមានន័យថាយើងយកតេនេះយើងចុះឲ្យដក5ណាដក5បូក273មកបាទចំពោះតេផារិនហៃគឺបាទយើងយកនេះចូលដក5ចូលមកបាទអញ្ចឹងទៅពេលដែលយើងយកតេតូចស្មើដក5ជួសចូលអញ្ចឹង180គុណជាមួយនឹងដក5បាទស្មើដក900ដក900ចែកឲ្យ100គឺស្មើជាមួយដក9ដក9បូកឲ្យ32អញ្ចឹងមកសល់23អញ្ចឹងកន្លែងនេះយើងជួសដល់23ផារ៉ាត
Fahrenheit អក្សរសាស្ត្រផារ៉ាចន្លងនេះបាទអឺចំពោះ20អង្សាសេ20អង្សាសេដល់ពេលដែលយើងបំបែកទៅជាកែវិនគឺយើងយក20បូក273មកអញ្ចឹង20បូក273បាន293បាទ293កែវិនបាទអានេះ293កែវិនណាហើយដល់ពេលដែលយើងចង់គិតវាជាផារ៉ាហៃយើងជុះតេនេះដោយ20បាទអញ្ចឹងយើងយក20គូនឲ្យ180បាទហើយចែកជាមួយនឹង100អញ្ចឹងស្មើ36អញ្ចឹង36បូកជាមួយនឹង32អញ្ចឹងមកសល់68អញ្ចឹងកន្លែងនេះយើងជួសដោយលេខ68អឺផារ៉ាហៃបាទអើចំពោះមួយចុងក្រោយទុកឲ្យយើងធ្វើបាទទួយបងបងធ្វើណាបាទបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះដែរសូមបញ្ចប់តែត្រឹមនឹងប៉ុណ្ណេះសិនបាទសូមចូលរួមតាមដានទស្សនាភាពបន្តបាទហើយសូមអធិស្ឋានចំពោះកំហុសខុសឆ្គងដោយអចេតនាបាទ